ថ្ងៃមុនយើងមើលបកាគេច្នៃទឹកម្ហូប100មុខឥឡូវយើងមកមើលម្ដងថាពងមាន់គេច្នៃបានប្រហែលមុខម្ហូបឥឡូវបានមួយអីគឺឆាតៅហ៊ូជាមួយនឹងស្អីគេពោតប្រាំងនឹងមកមុខអីហើយវីដេអូហ្នឹងគឺពិសេសហើយសំខាន់សម្រាប់អ្នកដែលគាត់ចង់ save លុយដើម្បីចង់ចូលសួរសាក់វែងឲ្យបានលឿនអីចឹងណាឥឡូវបានពីរមុខហើយគាត់បានរើសពងទាដែលនៅក្នុងបាយហ្នឹងយកមកធ្វើបានមួយមុខទៀតឥឡូវទី3ឥឡូវចូលដល់មុខទី4ហើយគាត់យកប៉េងប៉ោះមកដល់ដាក់បានមួយមុខទៀតចូលទី5ហើយដាក់ទឹកមកទន្លេមកយើងបានទឹកស៊ុបហុតជាមួយស្អីគេទី5ហើយទី6ទីទីអានេះអីគេ ទី7ហើយបាន7មុខអីចាក់ទឹកមកទន្លេទៀតហើយអឺហឺជាតិបើមុខអីផងខផងទី1អឺស្កអាស្អីគេនឹងចេញមកទៀត8មុខសត្វលុយច្រើន What?